រឿងសំខាន់10យ៉ាងដែលអ្នកត្រូវបង្រៀនកូនមុនពួកគេមានអាយុ10ឆ្នាំទូនាទីជាឪពុកម្ដាយគឺតម្រូវឲ្យអ្នកមានទំនួលខុសត្រូវចំពោះអនាគតកូនកូនរបស់លោកអ្នកឪពុកម្ដាយណាក៏ចង់ឲ្យកូនក្លាយជាមនុស្សល្អស្មោះត្រង់មានគុណធម៌និងមានភាពក្លាហាននៅពេលដែលពួកគេធំឡើងដែរអត្តចរិតល្អល្អបែបនោះមិនមែនចេះតែកើតឡើងឯងនោះទេនេះគឺជារឿង10យ៉ាងដែលលោកអ្នកត្រូវបង្រៀនកូនរបស់លោកអ្នកមុនអាយុ10ឆ្នាំដើម្បីឲ្យពួកគេមានភាពក្លាហានស្មោះត្រង់គុណធម៌និងភាពវៃឆ្លាតនៅពេលដែលពួកគេធំឡើង1កូនត្រូវគោរពមនុស្សឲ្យបានស្មើស្មើគ្នាមិនថាប្រុសឬក៏ស្រីការប្រដៅកូនកុំឲ្យឆ្លើយដាក់ក្មេងស្រីគឺជារឿងល្អប៉ុន្តែវាដូចជាលំអៀងបន្តិចអ្នកគួរប្រាប់ថាកុំឲ្យឆ្លើយទៅកាន់មនុស្សគ្រប់គ្នាមិនថាប្រុសឬស្រីអាយុតិចឬច្រើនឡើយ2មិនត្រូវឲ្យកូនខ្លាចនៅក្នុងការបង្កើតកំហុសមនុស្សណាក៏ខុសដែរដូច្នេះអ្នកមិនត្រូវស្ដីបន្ទោសពួកគេផ្ទុយទៅវិញអ្នកគួរតែលើកទឹកចិត្តពួកគេឲ្យពួកគាត់ចេះស្គាល់នូវកំហុសខ្លួនឯងរួចរៀនសូត្រហើយកែប្រែកំហុសទាំងនោះឲ្យមានភាពប្រសើរឡើងវិញ3ចំណេះដឹងសំខាន់ជាងចំណាត់ថ្នាក់នៅពេលដែលកូនរៀនមិនបានចំណាត់ថ្នាក់ល្អឪពុកម្ដាយមួយចំនួនខឹងសម្បាហើយព្យាយាមដាក់សម្ពាធឲ្យកូនខំប្រឹងបន្តទៀតប៉ុន្តែអ្នកគួរតែប្រាប់កូនថាចំណាត់ថ្នាក់មិនសំខាន់ដល់ចំណេះដឹងនោះទេធ្វើដូច្នេះទើបកូនអ្នកគ្មានសម្ពាធផ្លូវចិត្ត4កុំឲ្យកូនខ្លាចអ្នកខ្លាំងប្រសិនបើអ្នកប្រាអំណាចជាឪពុកម្ដាយខ្លាំងពេកកូនប្រកាសជាខ្លាចអ្នកខ្លាំងបាត់បង់ភាពស្និទ្ធស្នាលឬក៏ភាពជឿជាក់ចំពោះអ្នកអ្នកត្រូវធ្វើជាឪពុកម្ដាយផងធ្វើជាមិត្តភក្តិផងជៀសវាងការស្រែកគំហកឬស្ដីប្រដៅជ្រុលហួសហេតុពេក5បង្រៀនកូនឲ្យមានជំហរផ្ទាល់ខ្លួនពន្យល់ប្រាប់កូនថាការគោរពអ្នកដទៃពិតជាសំខាន់ប៉ុន្តែកូនក៏ត្រូវមានគោលជំហរផ្ទាល់ខ្លួនការពារខ្លួនឯងចេះតស៊ូមតិប្រឆាំងដាច់ខាតចំពោះរឿងអយុត្តិធម៌ឬរឿងដែលកូនគិតថាមិនត្រឹមត្រូវដូច្នេះទើបកូនអ្នកមិនខ្លាចជាមនុស្សបាក់ស្បាតនៅពេលដែលពួកគេធំឡើង6កុំធ្វើរឿងដែលខ្លួនមិនចូលចិត្តដើម្បីយកចិត្តអ្នកណាម្នាក់ក្មេងតែងចង់បានប្រជាប្រិយភាពពីមិត្តភ័ក្តិរបស់ពួកគេដូច្នេះពួកគេព្យាយាមគ្រប់យ៉ាងដើម្បីទទួលបានការចាប់អារម្មណ៍និងរក្សាមិត្តភាពនោះអ្នកត្រូវប្រាប់កូនថាការធ្វើរឿងដែលក្បត់ឧត្តមគតិខ្លួនឯងដើម្បីផ្គប់ចិត្តអ្នកណាម្នាក់គឺជារឿងអាម៉ាស់និងមិនគួរធ្វើជាដាច់ខាត7ប្រសិនបើមិនយល់ត្រូវស្ទេសួរការសួរសំណួរគឺជារឿងធម្មតានៅពេលដែលយើងឆ្ងល់ការធ្វើពុតជាដឹងនិងយល់គ្រប់យ៉ាងទាំងដែលខ្លួនមិនយល់ទៅជារឿងចម្លែកកុមារភាពគឺជាវ័យដែលល្អបំផុតសម្រាប់ការរៀនសូត្រស្វែងយល់និងសួរសំណួរ8ប្រាប់គ្រូប្រសិនបើកូនមិនស្រួលខ្លួនបង្រៀនកូនឲ្យដឹងថាសុខភាពគឺជារឿងចម្បងតែត្រូវយកចិត្តទុកដាក់ខ្លាំងបំផុតចំណាត់ថ្នាក់ឬការខឹងរបស់គ្រូគឺមិនសំខាន់ដល់ថ្នាក់សុខភាពរបស់កូនឡើយ9ស្រឡាញ់បរិស្ថានការស្រឡាញ់បរិស្ថានធម្មជាតិត្រូវចាប់ផ្ដើមពីខ្លួនយើងអ្នកត្រូវធ្វើជាគំរូល្អនិងប្រាប់ពួកគេឲ្យចេះស្រឡាញ់ព្រៃឈើសត្វព្រៃនិងប្រឆាំងចំពោះរាល់ការបំពុលបរិយាកាសគ្រប់រូបភាព10បង្រៀនកូនឲ្យចេះឆ្លើយថាទេបង្រៀនកូនឲ្យចេះហ៊ានឆ្លើយទេចំពោះមនុស្សធំគ្រូឬសូម្បីតែអ្នកផ្ទាល់ដូច្នេះទើបពួកគេធំឡើងពួកគេអាចក្លាយជាមនុស្សដែលរឹងមាំក្លាហានមិនមែនមនុស្សដែលតែងតែស្ដាប់តាមបញ្ជាគេគ្រប់ពេលនោះទេចិញ្ចឹមកូនឲ្យបានល្អពិតជារឿងហត់នឿយប៉ុន្តែប្រសិនបើកូនអ្នកដើរតាមគន្លងធម៌នៅពេលដែលពួកគេធំឡើងអ្នកប្រកាសជាមានមោទនភាពសុភមង្គលខ្លាំងបំផុតក្នុងនាមជាឪពុកម្ដាយតើអ្វីជាវិធីសាស្ត្ររបស់អ្នកនៅក្នុងការអប់រំកូនដើម្បីឲ្យកូនក្លាយជាមនុស្សល្អនៅថ្ងៃអនាគត Whenever your heart is broken